សុខភាពមិនសូវល្អតំតែ
ចាញ់នឹងឧបសគ្គគ្រប់យ៉ាងនឹងទីគឺញាតិលោកពុទ្ធោសាបានជំនះហើយមកធ្វើទៀនរក្សាសិលនិងភាវនាតាមសទ្ធាជ្រះថ្លារៀងរៀងខ្លួនខ្ញុំសូមអនុមោទនាត្រេកអរចំពោះបុណ្យកុសលញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលមានសទ្ធាជ្រះថ្លាធ្វើបំពេញតាំងពីយូររហូតមកដល់សព្វថ្ងៃនេះរូបនេះជារូបព្រះឬក៏រូបអីញោមតិគុណនិតមែនព្រះហើយខ្ញុំប្រោថាមិនព្រះលក្ខណៈខាងណាថាមិនព្រះដោយតែគ្រឿងចាតែខ្ញុំក៏មកនៅស្រាប់ព្រះទីពីរអលង្ការពេញខ្លួនយ៉ាមានអីទៀតបញ្ញាបកាយដូចព្រះហ្នឹងហើយអលង្ការពេញខ្លួនហ្នឹងហើយសាពះហ្នឹងហើយមានស្អីដាក់សំអីសពតស្អីតលាក់មកនេះស្អីដាក់ពីមុខកេះស្អីដែរមានហ្នឹងហើយមានក្បាត់ចកេះតលាក់មកក្រមមានក្បាត់ដៃក្បាត់ខាងអាហ្នឹងមិនដឹងថាព្រះខាងប្រទេសណាទេវាគាត់ដឹងទេចិត្តខាងចិត្តខាងព្រះសម្មាសម្ពុទ្ធអត់ដើរសាពះទេមានតែភាពលៀកចាញ់មាននឹងឲ្យពោអីទេណែឡើយមានយោគប្រងណាថាមិនព្រះឡើយយោគណាថាខ្ញុំកណាក៏ថាមិនមែនដែរព្រោះអីព្រះសម្មាសម្ពុទ្ធមិនដើរលើកដៃស្ពះហើយមិនដើរត្រង់គ្រឿងទេអានេះមានទេពធីតាមានទេពធីតាទេយោគផ្សេងផ្សេងទៀតទេពធីតាយោគថាព្រះឬអត់មើលស្គាល់ព្រះផងមើលរូបបាយគុំព្រះរាល់ថ្ងៃមើលស្គាល់ព្រះមែនទេព្រះសម្មាសម្ពុទ្ធដើរស្ពះទេមានភាពនីចាញ់មីជូនពោសំដែងពុទ្ធចក្រស្អីយោអូហើយយោអ្នករើសយោមកឲ្យស្គាល់ព្រះអត់មុនហ្នឹងមុនយោមកដាក់វត្តតាតែចិត្តយោណាចិត្តយោស្គាល់ខ្លួនឯងថាម៉េចដល់ព្រះឬក៏យោព្រះហ្នឹងបានគាត់សុំកូនយោមកហ្នឹងហើយចំណានក៏យោមកបានជាអាត្មាសួរហ្នឹងពីព្រោះចង់ដឹងថាយោស្គាល់ព្រះឬអត់ហើយស្គាល់ប៉ុណ្ណាហើយយោហើយយោថ្វាយគុំព្រះស្ទើររាល់ថ្ងៃឃើញព្រះស្ទើររាល់ថ្ងៃធ្វើបុណ្យជាមួយព្រះស្ទើររាល់ថ្ងៃតែស្គាល់ព្រះប៉ុណ្ណាហើយយោមកហ្នឹងហើយប្រកែកមិនពោតសត្វទេយើងមើលទាំងអស់គ្នាមិនមែនថាយើងថាខុសទៅបាបយើងថាត្រូវទៅបុណ្យរៀងការទាំងពីរខុសហើយនឹងត្រូវណាហើយបើអត់មានខុសមានត្រូវទេយើងមិនអាចរៀនបានទេអញ្ញមកចឹងយើងរៀនទាំងអស់គ្នារៀនការទាំងពីរការមើលការពិចារណាការសិក្សារបស់យើងអញ្ចឹងយើងមើលរូបហ្នឹងទី1យើងឃើញប្រកែកយើងឃើញប្រកែកដូចព្រះអត់ដូចប្រកែកដូចព្រះបានរត់ទៅជាអត់ដូចក្នុងក្រសក់ក្នុងក្នុងសក់ហ្នឹងដោយព្រះទេញោមណាប៉ុន្តែមានប្រមាណជាន់ក្នុងសក់ហ្នឹង3ជាន់ជួព្រះយើងមានមកជាន់3 4 5 3អូខេហ្នឹងក្នុងសក់ហ្នឹងស្រៀងនឹងព្រះហើយមាន3កលៈហើយព្រះតែយើងធ្លាប់គ្រប់បូជាជាទីរចនាប័ទ្មរបស់ខ្មែរផងជារចនាប័ទ្មរបស់ថៃផងដែលយើងស្គាល់ហ្នឹង
គេថាមាន2ខ្លះមាន3ខ្លះអញ្ចឹងយកចឹងអត់យកនោះព្រះអង្គធំព្រះអង្គស្ពាន់ហ្នឹងឃើញមាន3ហ៎បីកលាក់ហើយព្រះអង្គឈើគឺមានតែ2អញ្ចឹងហើយព្រះអង្គឈើខ្មែរអូនឹងព្រះអង្គថៃហ្នឹងគឺព្រះអង្គស្ពាន់ហ្នឹងគឺថាមាន3កលាក់ហ្នឹងយល់មកហើយព្រះអង្គឈើនឹងព្រះអង្គតូចតូចហ្នឹងគឺរចនាបថខ្មែរយើងវិញ2កលាក់ប៉ុន្តែរចនាបថខ្មែរយើងកាលពីសម័យបុរាណសម័យអង្គរគឺរចនាបថដូចថៃចឹងដែរហ្នឹងយល់មកតែគឺរូបព្រះនឹងកោវត្តគឺថារចនាបថទៅតាមសម័យមួយមួយហ្នឹងមានការកែប្រែណាយំអញ្ចឹងខ្លួនសក់ហ្នឹងយើងថាដូចព្រះអញ្ចឹងចំពោះរូបដែលនៅហ្នឹងលើតុចំពោះហើយចំពោះប្រការប្រការដូចព្រះអត់អត់ប្រការអត់ដូចព្រះទេណាយំប្រការនឹងមានអីឬក៏យ៉ាងម៉េចគ្រឹះពាក់យោការពិការពាក់ពាក់អូហាក់ដូចជាពាក់គ្រឿងអលង្ការឃើញមកគ្រឿងអលង្ការហាក់ដូចជាពាក់គ្រឿងអលង្ការនឹងខុសពីព្រះរបស់យើងដែលយើងធ្លាប់ស្គាល់ខាងក្រៅមួយទៀតនៅស្រងកមានខ្សែកច្រើនណាយំមកពី3បន្ទាប់វែងខ្លីហើយនៅប្រហោះដាំប្រហោះស្ពេនេះមានខ្សែដៃចង្កេះហ្នឹងក៏មានខ្សែក្បាត់ខ្សែអីចឹងណាយល់ទេការត្រួងគ្រឿងការត្រួងសម្លៀកបំពាក់ហ្នឹងគឺថាមិនដូចព្រះរបស់យើងណាយល់មកយើងធ្លាប់ស្គាល់អញ្ចឹងរូបតាមការសម្ពាផងគឺថារូបសេចក្តីមកយើងអាចសន្និដ្ឋានអាចវិនិច្ឆ័យថាមិនមែនជារូបព្រះមិនមែនជារូបព្រះចុះមិនមែនជារូបព្រះជារូបអីស្រីព្រះយើងនៅស្រីនេះតាអាត្មានៅទូទៅវត្តតែមិនក៏ញាតិយងបាញ់គុំស្រីស្រីតែពេលយើងគ្រប់យូរយូរដល់ប្រវត្តិសាស្ត្រទៅបានអោព្រះប្រោះអញ្ចឹងយើងអាចសន្និដ្ឋានបានថារូបនេះមិនមែនជាព្រះទេអាចជារូបទេប្រណមអាចជារូបព្រះពោធិសត្វឬក៏អាចជារូបព្រះដែរទៅតាមរចនាបថនៃប្រទេសរបស់គេណាយំហ៎កៃលោប្រទេសរបស់គេហ្នឹងគេឆ្លាក់រូបព្រះអញ្ចឹងហើយយើងមិនដឹងក៏ថាបានណាយំហ៎ទៅជាពូខ្មែរជាពូថៃជាពូភូមាអីស្រីលង្កាអីយើងមិនឃើញរូបអញ្ចឹងទេណាយំហ៎ទោះបីជារូបព្រះសិលាមេត្រីដែលកំពុងតែត្រង់គ្រឿងកំពុងតែក្រងរេតហ្នឹងក៏មិនមានរូបចឹងដែរយល់មកយល់មកចឹងយើងត្រូវស្គាល់យើងត្រូវស្គាល់រូបព្រះហ្នឹងណាយល់មកបើគេហៅថាបដិមាបើបដិមាគឺរូបព្រះហើយយើងគោរពបូជាថារូបហ្នឹងរូបព្រះឬក៏មិនមែនជាព្រះយល់មកចម្រើនពរញោមប៉ុណ្ណឹងតទៅនេះសូមលើកយកអត់ធមមកសំដែងបន្ថែមទៀតដើម្បីគម្រប់ពេលវេលាតម្រូវតាមរៀងរាល់ថ្ងៃសិលផងដែលតែងតែលើកយករឿងមកសំដែងចែកជូនដល់ញាតិញោមពុទ្ធបរិស័ទជាទីស្ដាប់ដើម្បីពិចារណាសូមលើកយករឿង
វណ្ណៈបាលបុត្រវណ្ណៈប្រែថាព្រៃបាលៈប្រែថារក្សាហើយបុត្របដសោតជើងរឬក៏តជើងតនឹងប្រែថាកូនខ្ញុំហ្នឹងរឿងវណ្ណៈបាលបុត្រហ្នឹងគឺជាបរោះវណ្ណៈដែលជាអ្នករសាប្រីជាមេនៃមនុស្សដតីដតីទៀតជានាយកនៃមនុស្សដតីដតីទៀតចំនួន500នាក់គាត់ជាប្រធានគេជាមេគេជានាយកគេតែមានកូនចៅនឹង500នាក់នៅក្នុងក្រុងពរាណសីមានព្រះរាជាមួយអង្គព្រះនាមព្រះបាទព្រហ្មទត្តហើយវណ្ណៈបាលបុត្រនឹងកើតនៅក្នុងក្រុងពរាណសីនឹងហើយគាត់នឹងជាព្រះពោធិសត្វព្រះពោធិសត្វនឹងគឺជាសត្វចាប់កំណើតដែលមានការសាងសំសងបុណ្យបារមីច្រើនហើយមានប្រាថ្នាដើម្បីត្រាស់ដឹងជាពុទ្ធគឺព្រះសម្មាសម្ពុទ្ធព្រមគ្រូនិយាយនឹងកាលនោះព្រះអង្គទ្រង់កើតជាព្រះពោធិសត្វព្រះនាមវណ្ណៈបាលបុត្រគាត់នឹងបរិវាររបស់គាត់500នាក់នឹងរស់នៅក្បែរព្រៃហើយរកស៊ីចិញ្ចឹមជីវិតដោយការជូនអ្នកដំណើរឆ្លងព្រៃនឹងចេញចូលចេញចូលព្រៃនឹងហើយថ្ងៃមួយមានបរិសម្នាក់ឈ្មោះសត្ថហវៈសត្ថហវៈគាត់នឹងជាប្រធាននៃជួនដតីដតីទៀតចំនួន500នាក់មានន័យថាគាត់មានបរិវារ500នាក់ឯទាំងអគ្នានឹងជាអ្នកបរទេសដឹកសម្ភារៈផ្សេងផ្សេងយកទៅលក់ដើម្បីយកចំណេញមកចិញ្ចឹមជីវិតចិញ្ចឹមគ្រួសារសត្ថហវៈនឹងក៏ជាប្រធាននៃក្រុមទាំង500នាក់ហ្នឹងបរទេសទៅដល់ព្រៃហ្នឹងហើយទៅដល់ព្រៃហ្នឹងទាំងអគ្នានឹងឃើញព្រៃកាលណាក៏មានការភ័យខ្លាចអត់ហ៊ានចូលទៅអត់ហ៊ានឆ្លងព្រោះតែមានព្រៃមានអីយំសាមានសត្វសាហាវតែមានព្រៃមានសត្វមានចៅហើយសត្វហ្នឹងសាហាវមែនប៉ុន្តែសាហាវជាងគេគឺអីយំចៅសាហាវជាងគេគឺចៅ500ណាយំមកមកខ្លាអីជាសត្វយើងច្រើនអ្នកយើងអាចរួមគ្នាទៅសត្វនឹងអាចខ្លាចយើងបានហើយយើងមានសត្វពីវត្តឯផ្សេងផ្សេងការពារតែបើមនុស្សហើយមនុស្សនឹងសាហាវយួនខ្នងជាចៅ500ផងនឹងពិបាកការពារពិបាកជាងសត្វណាយល់មកអញ្ចឹងគាត់អរិយឆ្លងទៅមានគ្នា500នាក់ហើយអរិយឆ្លងទៅអញ្ចឹងសត្វថាហវៈហ្នឹងក៏ទៅពឹងព្រះពោធិសត្វនាម
នៅវគ្គបាលបុត្រហ្នឹងហើយទៅពឹងហ្នឹងបានឲ្យលុយ1000កហាបណៈយកមកឲ្យលុយ1000កហាបណៈនៅក្នុងគម្ពីរលោកថាឲ្យលុយ1000រៀលប៉ុន្តែថាមើលហើយពិចារណាមើលទៅរៀលជាលុយខ្មែរហើយរឿងជារឿងឥណ្ឌាហេតុអីក៏ឥណ្ឌាយកលុយខ្មែរលុយរៀលហ្នឹងទៅប្រើទៅវិញណាហើយលុយរៀលតែមិនកើតហ្នឹងណាអញ្ចឹងបើជាអ្នកសរសេរហ្នឹងសរសេរខុសអាត្មាក៏សន្មតថាកហបណៈព្រោះបុរាណបុរាណកន្លងមកហ្នឹងតាមរឿងពុទ្ធសាសនាមានកហបណៈហ្នឹងណាសាធៈហើយវគ្គហ្នឹងបានជួលព្រះអ្នកបាលបុត្រហ្នឹងឲ្យជូនដំណើរឆ្លងព្រៃហ្នឹងហើយឲ្យលុយ1000បាទព្រះអ្នកបាលបុត្រហ្នឹងបានលុយ1000បាទខ្លាហានមកលែងខ្លាចលែងភ័យធម្មតាគាត់ភ័យដែរខ្លាចដែរចោលយល់មកតែគាត់បានលុយលុយច្រើនគាត់លែងភ័យចឹងក៏សម្រេចចិត្តជូនអ្នកបរទេស500នឹងឆ្លងព្រៃហើយជូនទៅម្នាក់ឯងក៏ជូនទៅម្នាក់ឯងចង់បានលុយទៅម្នាក់ឯងចាំគ្រួសារឪពុកកូនហើយនាំអ្នកបរទេស500អ្នកឆ្លងកាត់ដងព្រៃទៅចៅក៏ដឹងដឹងក៏នាំគ្នាពួនដើម្បីផ្លន់យកទ្រព្យសម្បត្តិអ្នកជំនួញទាំងអស់ហ្នឹងហើយបរទេសទៅដល់កន្លែងដែលចៅពួនចាំផ្លន់ហ្នឹងពេលចៅចេញពីព្រៃមកម្ចាស់រទេសហ្នឹងលូតចេញពីរទេសហ្នឹងចូលទៅក្នុងព្រៃអស់ក៏នៅតែវិញ្ញាបាលបុត្រម្នាក់ឯងអញ្ចឹងវិញ្ញាបាលបុត្រហ្នឹងបានស្រែកបានស្រែកឲ្យឮឮខ្លាំងខ្លាំងហើយក្នុងកំពីហ្នឹងប្រាប់ថាសំឡេងគាត់ហ្នឹងដូចជាសំឡេងសូរៈសៃអានិតមានន័យថាសំឡេងគាត់ដូចជាសំឡេងតោសំឡេងតោតោគឺជាស្ដេចនៃសត្វនៅក្នុងព្រៃខ្ញុំហ៎សត្វអីក៏តោឈ្នះបាទតោឲ្យមានខ្លាចទៅណាមានតែគេខ្លាចតោអូហើយសំឡេងតោតាស្រែកទៅគឺសត្វអតិខ្លាចអញ្ចឹងសំឡេងវណ្ណៈបាលបុត្រនឹងគាត់ស្រែកទៅគឺធ្វើឲ្យចោលទាំង500នឹងខ្លាចអូហើយគាត់វាយព្រៃវាយអវយវ័យដែលនៅក្បែរគាត់នឹងធ្វើជាសំឡេងឲ្យខ្លាហានគ្រប់បែបយ៉ាងទាំងអស់ចោលទាំងអស់ស្ដាប់លឺគ្រប់យ៉ាងក៏ខ្លាចក៏រួចចេញអស់ទៅអូរួចចេញអស់ទៅម្ចាស់ប្រទេសហ្នឹងពេលដែលចោលរួចចេញអស់ទៅរួចចេញពីព្រៃមកប្រទេសគ្រៀងរៀងខ្លួនហើយក៏បរទេសមកតរទៀតហើយអូរួចឆ្លងព្រៃនឹងខត់ទៅទៅដល់ទីសុកសែនសានហើយសាធៈថាវៈហ្នឹងក៏សួរសួរអ្នកបាលបុត្រថាចុះហេតុអីក៏អ្នកឯងខ្លាហានម្ល៉េះអ្នកឯងក៏ហ៊ានម្ល៉េះខ្លាហានម្ល៉េះព្រោះឲ្យចោល500អ្នកនឹងខ្លាចរហូតដល់រត់ចេញអស់ហើយអាចជួយសង្គ្រោះយើងទាំងអស់គ្នាបានយើងដឹងថាហេតុអីបានជាគាត់ខ្លាហាននេះយើង
អត់ហ៊ានព្រោះតែលុយយំណាអូមានអីទៀតយំមានធម៌អីខ្លះដែលក្លាហានមានគំនិតហើយប្រតិបត្តិធម៌អីខ្លះដែលនាំមកក្លាហានយកចិនគ្រាថាព្រោះតែលុយអត់ក្លាហានបើយើងមើលទៅអ្នកដែលលោកលួនអ្នកដែលគិតតែពីលុយអ្នកនឹងមិនសូវក្លាហានទេពីព្រោះអីហ្នឹងហើយតែបែរងទៅបាត់លុយទៅពីណាអ្នកចាយលុយនេះស្រឡាញ់លុយជាងងដៃងអញ្ចឹងរកទៅផ្លូវរត់ទេខ្ញុំខ្ញុំចាំទីល្បិចបោកប្រាស់គេទាំងម៉េចឲ្យតែខ្លួនឯងជួបអង្គសក់ធំធំព្រោះថ្នាក់អ្នកដែលមានលុយគឺខ្លាញ់ងប់ណាខ្លាញ់ងប់ទៅអស់បាត់លុយបាត់លុយខាងឆ្កទៅទូទិស័តអ្នកបាល់អាវុធហ្នឹងគាត់មានអីចឹងគឺមានរិទ្ធមានសារមានមេត្តាមានធម៌កំហុយគេសម្លាប់ទីហ្នឹងបងឲ្យតែមានកតញ្ញូមានមេត្តាធម៌ទៅបងវិញអ្នកបាលអពតនឹងគាត់ប្រាប់ទៅសាថៈអវៈនឹងទៅវិញថាធម្មតាជានាយកជួនទាំងឡាយធម្មតាជាមេដឹកនាំគេអ្នកដែលដឹកនាំគេហ្នឹងណាត្រូវមានធម៌6យ៉ាងត្រូវមានធម៌6យ៉ាងខ្ញុំខ្ញុំនឹងធម៌អីណានាយកជួនជាអ្នកដឹកនាំអ្នកដតីហ្នឹងត្រូវមានធម៌6យ៉ាងគឺគេហៅថានាយកធម៌ណាយកនៅក្នុងរឿងហ្នឹងធម៌6ហ្នឹងទី1អត់ខ្លាចស្លាប់ហ៊ានលះបង់ជីវិតយកមេដឹកនាំគេអញ្ចឹងអត់ធម្មតាមេដឹកនាំណាដែលជាមេដឹកនាំពិតប្រាកដអត់ខ្លាចស្លាប់ទេមេទាហានក៏ដល់អញ្ចឹងយកមេមានក៏ដល់បែតមីមកតែងប់អ្ហាមីមកការពារកូនអត់តែងប់ទេញោមមេទុនសាយក៏ដោយម៉ែឪគេក៏ដោយចុះយំខ្លាចស្លាប់អត់ការពារកូនណាតែញោមជាមេគេណាណាជាម៉ែគេជាឪគេណាបើស្រឡាញ់កូនបាត់ប្រកាសណាខ្លាចស្លាប់អត់អត់ទេសុខចិត្តស្លាប់ខ្លួនឯងមានខ្លាចស្លាប់កូនទៀតបងអរហ្នឹងអត់ទៅទៅនិយាយមនុស្សដែលរកខាងខ្ញុំយល់អាត្មាថាជាមេពិតប្រកបខ្ញុំយល់ណាជាមេដឹកនាំពិតប្រកបជាមេដឹកនាំល្អជាម៉ែល្អជាឪល្អត្រូវមានធម៌6យ៉ាងធម៌ទី1អត់ខ្លាចងាប់ទេចឹងណាឥឡូវញោមណាខ្លះដែររួចពីស្រុកខ្មែរចូលជំរំមានកំភ្លើងបាញ់ស្រោចដូចជាផ្កាដូចជាភ្លៀងហើយចោលកូននេះណាខ្លះអត់ចោលអត់ចោលអត់មានកូនឯងដើរក្រយម៉ែដើរមុនព្រោះទៅទូទូម៉ែមុននោះហ្នឹងហើយជាម៉ែពិតប្រកបជាឪពិតប្រកបចឹងយកអូហើយបើមានអីទទួលទៀនឲ្យកូនមុនឲ្យកូនមុនណាចឹងយកណាម៉ែឪពិតប្រកបអញ្ចឹងនេះគឺកាក់ជួនគឺអ្នកដឹកនាំមហាជួនពិតប្រកបនឹងគឺថាអត់ខ្លាចងាប់ទេហ៊ានលះបង់ជីវិតនឹងធម៌ទី1ទីយោធម៌ទី2ហ៊ានលះបង់ប្រយោជន៍តខ្លួនប្រយោជន៍តខ្លួនហ៊ានលះបង់
នេះដូចយកយ៉ាងត្រៀមថាពោធិសត្វហ្នឹងគេឲ្យលុយ1000កហាបណៈហ្នឹងព្រោះតែចង់បានលុយហ្នឹងមិនមែនទេយានអ្នកបងលុយនឹងទៀតណាគេលះបងលុយនឹងទៀតណាគេ500ឯងតែម្នាក់ឯងនិយាយថាលោកមានហិតក្រិតមានពោធិសត្វលោកមានសិលផងហ៊ានលះបងលុយហ៊ានលះបងប្រយោជន៍តខ្លួនហ្នឹងនឹងធរទី2ធរទី3គឺតស៊ូមិនមែនឃើញឧបសគ្គតូចធំមករួចចោលអ្នកដន្តីមែនទេអត់មានរួចចោលទេនៅវិឈរមុខនឹងឧបសគ្គនៅវិឈរមុខនឹងរឿងរ៉ាវដោះស្រាយឧបសគ្គដោះស្រាយរឿងរ៉ាវនឹងនឹងធម៌ទី3ធម៌ទី4អត់ធ្មត់អត់ធ្មត់ទ្រាំលំបាកគ្រប់បែបយ៉ាងទាំងអស់មិនខ្លាចនឹងការលំបាកទេអត់មានខ្លាចការលំបាកទេគេរត់ចោលអស់លីនឹងអ្នកឯងចូលថាលំបាកប៉ុណ្ណាទៅលំបាកខ្លាំងណាស់ចាំហើយគាត់អត់ធ្មូតទ្រាំដើម្បីដោះស្រាយបញ្ហាដែលប្រឈមមុខទាំងអស់គ្នានឹងធម៌ទី5ក្លាហានសញ្ញាមកក្លាហានបើក្លាហានណាក្លាហានគឺថាហ៊ានហ្មងអត់មានខ្លាចណាយទេណាយ500ក៏ដោយគាត់តែម្នាក់ឯងទេជាងវិធមមុខជាងប្រើល្បិចគ្រប់យ៉ាងទាំងអស់ដែលគាត់មានក្លាហានហើយធម៌ទី6ធម៌ទី6គឺមិនប្រចាំគេបងអត់មានប្រចាំពីណាទេការងារនឹងចាំតែនេះធ្វើការងារនោះចាំតែនេះធ្វើវិធមប្រពន្ធប្រចាំប្តីស្រីប្រចាំប្រពន្ធចឹងយកអញ្ចឹងធ្វើការកើតអត់កូនពីរបីនាក់ប្រចាំគ្នាចាំបងធ្វើបងចាំអូនធ្វើបងចាំអាក្រាងធ្វើយ៉ាងចប់ចាំឡើងនៅនឹងតែញោមអត់ប្រចាំគ្នាទេអញ្ចឹងធម៌ទាំង6ហ្នឹងដែលធ្វើឲ្យបើអ្នកបាលបុតហ្នឹងបានជោគជ័យនៅក្នុងការការពារនៃវិទិទាំង500នាក់ហើយឈ្នះនៅចៅ500 500នាក់មានធរទាំង6ហ្នឹងយកមានធរទាំង6ហ្នឹងធរហ្នឹងសម្រាប់មេដឹកនាំបិទប្រកាសយល់យើងអាចឃើញនៅក្នុងសង្គមបិទប្រកាសហ្នឹងគឺចឹងធរហ្នឹងមិនព្រះសម្មាសម្ពុទ្ធជាអ្នកបង្កើតណាធរហ្នឹងវាមាននៅហ្នឹងទេមាននៅក្នុងជីវិតយើងរាល់គ្នាហ្នឹងណាយកតែយើងបានមើលបានពិចារណាអត់ដឹងធ្លាប់ធ្វើម៉ែគេធ្លាប់ធ្វើឪគេតែធ្លាប់ចិញ្ចឹមកូនធ្លាប់កម្លាំងកូនធ្លាប់ការពារកូនតែមិនបានពិចារណាអត់ឃើញថាធាត់ខ្លួនឯងនឹងមានអីយល់មកឥឡូវយកមានធម៌មកមានតែអស់នឹងអីយាយណាយកមានធម៌មកយកប្រុសយកប្រុសប្រុសចាំរួចចោលកូនយល់មកយកໃສទៅណាទេតែមួយកូនឆ្លាប់មួយកូនណាមកប្រុសប្រុសចេញជាមួយប្រុសមួយទៀតណាគេមើលឃើញថាណាណាម៉ែឪពិតប្រកបណាណាម៉ែឪពិតប្រកបណាណាជានាយកពិតប្រកបជាមេដឹកនាំពិតប្រកបយើងមើលឃើញដល់សាខោទាំង6នោះយល់មកជារៀនពីព្រះស្រីនៃពុទ្ធសាសនាហ្នឹងធម៌ទី1
ហ៊ានលះបង់ជីវិតខ្លួនឯងតទី2ហ៊ានលះបង់ទ្រព្យសម្បត្តិប្រយោជន៍ដល់ខ្លួនឯងតទី3តស៊ូតទី4អត់ធ្មត់តទី5ក្លាហានតទី6មិនប្រចាំឃើញមកនឹងចាំនឹងពិចារណាបើធ្វើជាមេគេនឹងត្រូវប្រតិបត្តិធម៌ទាំង6ហ្នឹងឃើញមកគេព្រះពុទ្ធសាសនាបងខ្ញុំសូមបញ្ចប់ពុទ្ធទេសនាប៉ុណ្ណឹងចុះហើយសូមប្រមូលនឹងបនកសលគ្រប់បែបយ៉ាងទាំងអស់តែយត់យោមពុទ្ធបរិស័ទខំតាមសំចំអមិសទានធម្មទានព្រះទានរសាសលនិធានលាព្រមទាំងអស្ចារ្យបានសាងសង់ផងក៏សូមទិសបន្តជួនដល់ពុទ្ធបការីជួនរបស់យត់យោមគ្រប់គ្នាពុទ្ធបការីជួននៃវត្តជូតនារាមពុទ្ធបការីជួននៃខ្ញុំមកកាន់អាស្មាធិផងដែរសូមអស់លោកទាំងអស់បានទទួលនៅផលអានិសង្ឃនៃការជិះអំពីបុណ្យរបស់យជូនិងខ្ញុំមកកាន់អាស្មាធិថ្ងៃនេះសូមតាមទាំងអស់នៅក្នុងរឿងវត្តអសង្ឃាចិត្តទៅឆ្ងាយយ៉ាងណាក៏សូមបានទទួលគ្រប់គ្រប់គ្នាសូមបានរួចផុតអំពីទុកគ្រប់យ៉ាងសូមបានកើតនៅក្នុងសុគតិភពកុំឲ្យខានឡើយបានសុខបានចម្រើនហើយក៏សូមឲ្យកាន់តែសុខកាន់តែចម្រើនតទៅទៀតហើយម្យ៉ាងទៀតក៏សូមយកយងពុទ្ធបរិស័ទទាំងអស់សូមបានប្រកបនូវពុទ្ធធម៌ទាំងឡាយបួនប្រការគឺយុបបណៈសង្ឃតលៈព្រមទាំងសម្បត្តិ3ប្រការមនុស្សទេវតាព្រះទានយកយងប្រាថ្នានូវសម្បត្តិមួយណាក៏សូមបានសម្រេចដូចសេចក្តីប្រាថ្នាទៅ3អខានឡើយពុទ្ធមង្គលនវន្តេហំបតតំសុំវរតតមំពុទ្ធេយុកាលិតោទូសោពុទ្ធោកាមតុតំមគ្គមពុទ្ធមង្គលនវន្តេហំបតចតុវិធំវរំធម្មេយុខ្ញុំទៅហើយព្រះគុណហើយសូមសច្ចាអូទិញផលនៃណាជូនមេត្តាបិតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តគ្រប់លីគុំមកជួបជុំទទួលផលដែលកូនចៅបានធ្វើនៅអំពើជាកុសលសូមទៀនឲ្យបានដល់ទួមន្តថ្ងៃយ៉ាងណាកុសលទាំងអស់នោះសូមទីពឹងលើទេវតាសូមមានចិត្តមេត្តានាំផលលាទាំងអស់នេះទៅជូនឲ្យខ្ញុំផងដោយបំណងកុំស្មៃថ្វេងថាកូននៅឯណេះមិនប្រហែលបាញ់ជូនមកសូម
ัดรีรีน้อยสบายตัวตัวโยกโจมใจบานเลยลูกมันจูนมอกลูกครุกเนี่ยทำไปซอยกำซามส่งหอยบ้านเมื่อสกี้ตัวใจเตียงออกเนี่ยบ้านโบเทียจูตะลองโอมอ้อยเนี่ยจังลายสกสักบายเตียงออกเนี่ยกงอ้อยมีนโรคเตี้ยพร้อมแจมเนี่ยใส่สันตานจูคอมปรังปรอบรินสร้างสัจรินทอออยบ้านสักไงศาสนาเมียนคงเพื่อเตียนสัลเพียเนียนการบอกคำโลกไกแต่งปรกไรเมียนเวียสนาคำเรียนโสทออาตอนศาสนาเปรตรงเยียนตัดเยื่อมันสอดไหลนังตาเตื้อเปรียนนักเตียนเกียรติตกแสงสามแล้วป้องบ้านจะมุ่งเตือนอย่างกันจิตโกสลักกำมังตาตาแปลงเกเรยังแม่แม่กาเย็นแนวเวียจ้าแม่แม่สาติเตเสสดกะตังกะตังเยสาตาสันยิงเอาอันเทเยจะสาตาอาสันยิงเอากะตังไม่หันตาเปเพียกีเทวันตุเตเยตังกะตังสวิติตังตรนังปัญญาพลังเมเยเยจัตตาธนเชียนนันเตเตเยวันฟ้าเนเวเตยงสัพเปโลกังเยสัตตาจีวันตาหาระเหตุกาจะนำสาบเตรียพร้อมตัวแม่แม่เจตสาเตกำกุศลไอนาได้เพียกาอาศัยมองยืนยมบันก่อสร้างได้เพียกายเวียจาจัดกุศลเตรียมองนิ่งอาจุยบังช่วยบังขัดนอมสั่นอาจวงจัดขัดในเนื้อทันอุดดำสัตนาเมียนสัญญาลูกติวนาหรืออันกรุมแต่เมียนสัตว์ตัวทมพร้อมแต่งสัมอักสัญญาสูงบานจำในคนได้เกียรติคุณออกไทยคลายยืนหย่อมบานรอยจันนาจากจันกาโกศลนั้นมายางติดสัตว์ไอ้นาไงออกจากคุ้มบ้านดังสูงเตะดาตึกดังเอาดำนังยางนิ่งท่าเนรจุนในไอ้นุ่งใส่หรือกรงพักเรียกว่าก่อสร้างวันเกเรยาวัดทุกเชียพลอยชาชายหอยเตะออกตึงพอลเอาความท้อแนะแต่งลายโจเมียนจัดสร้างสร้ายคนตนกายตัวตัวยกสับลุงแต่งอ้อมลุงได้บานรุงก็เรียงมองได้บานบริงพบในอาหารตึกรูปบานสับแต่งอ้อมลุงนาบานสงขาสับกรมแกรมอาหารยังจำนานสมัย
ាំងឡើយ